យើងជាអ្នកចិញ្ចឹមគោយើងមានដីធំដែរយើងគួរតែដាំស្មៅទៅដោយការដាំស្មៅនេះវាមានផលប្រយោជន៍ច្រើនសម្រាប់ការចិញ្ចឹមគោនេះដោយសារគោវាស៊ីស្មៅហើយស្មៅឥឡូវគឺយើងអាចយកវាប្រអប់បានទៀតអញ្ចឹងគឺយើងដាំនៅលើដីបងបង5ហັດហ្នឹងគឺអាចផ្គត់ផ្គង់គោបានច្រើនណាស់ហើយបើថាយើងចិញ្ចឹមមេគោតិចដែរការដាំស្មៅធំ5ហັດនេះក៏យើងអាចលក់ចេញទៅខាងក្រៅក្រៅគោយើងបានដែរហើយការលក់ចេញទៅខាងក្រៅ crawl គោយើងហ្នឹងគេតិញផ្អាប់ណាមកផ្អាប់ហើយមកបេវាយើងអាចលក់បាន8000 10000ឬក៏បងប្អូនអាចលក់លឹះហ្នឹងឬក៏ក្រមហ្នឹងតិចតួចទៅតាមទីកន្លែងទៅតាមភូមិឃុំយើងដែលយើងបាន លូចាញ់នឹងសំខាន់លើក្រោលគោគេពេញចូលដែរព្រោះភីច្រើនគឺគេពេញដោយសារអ្នកចិញ្ចឹមគោប្រពន្ធសាច់មួយចំនួនធំគឺភីច្រើនគាត់ក៏ដែរមានដីធំហែគាត់មានដីទូទូចខ្លួនឯងហ្នឹងដីនៅក្នុងក្រោលគោចឹងទៅគាត់ពេញចំណ័យឬក៏គាត់ពេញកាបយានៅខាងក្រៅ នឹងគឺយកមកផ្គត់កងឲ្យគោស៊ីទៅបន្តែបើសាច់ជាស្ដាយមែនតែនកំរមានក្រៅគោណាគេមានដីធំហើយច្រូតស្មៅดําស្មៅអីខ្លួនឯងបាទពីច្រើនគេតែងខាងក្រៅមកបន្តែបើសិនជាយើងអាចអភិវឌ្ឍខ្លួនរហូតដល់មានក្រៅគោហើយយើងមានស្មៅដែលយើងដាំនៅលើដីខ្លួនយើងបានទៀតយើងមានអ្នកជួយធ្វើការមើលថែគោយើងគឺយើងអត់សូវពិបាកទេហើយការចិញ្ចឹមគោនេះក៏វាស្រួលដែរហើយយើងក្នុងនាមជាម្ចាស់ ໃນក្រោលໂກមួយนັ້ນគឺយើងត្រូវការມືការខុសត្រូវនៅក្នុងក្រុមរបស់យើងយើងចង់ដឹងថាគោណារាយើងមានរបៀបល្អគោណារាវិញរៀងខ ساوي យើងយកវាមកថែទាំឲ្យល្អប្រសើរ